នៅក្នុងខែវិច្ឆិកានេះកម្ពុជាបានចូលរួមក្នុងកិច្ចប្រជុំកម្ពូលអាស៊ានលើកទី35និងកិច្ចប្រជុំជាន់ខ្ពស់ផ្សេងទៀតរបស់អាស៊ានដែលឆ្នាំនេះថៃជាអ្នកដឹកនាំកិច្ចប្រជុំកម្ពូលអាស៊ាន ងាកមកនិយាយពីរឿងនេះវិញយើងមិនដឹងថាតើប្រជាជនកម្ពុជាដឹងពីរឿងរ៉ាវរបស់អាស៊ានកម្រិតណានោះទេ រហូតមកដល់ពេលនេះរយៈពេល 20 ឆ្នាំហើយដែលកម្ពុជាបានក្លាយជាសមាជិករបស់អាស៊ាន ហើយនៅឆ្នាំ 2015 អាស៊ានបានប្រែក្លាយជាសហគមន៍តែមួយគឺសហគមន៍អាស៊ាន មានប្រទេសទាំង 10 ចូលរួម គោរពទៅលើបាវចនាតែមួយ គឺអាស៊ានមានចក្ខុវិស័យតែមួយ អត្តសញ្ញាណតែមួយ និងសហគមន៍តែមួយ ទស្សនិកជននៅខាងក្រោយខ្ញុំនេះគឺជារមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំ ដោយដែលយើងឃើញនៅខាងក្រោយខ្ញុំនេះបាទ ហើយនៅពេលនេះ ខ្ញុំមានសំណួរមួយដែលចង់ដឹងថាតើអាស៊ានជាអ្វី ហើយពេលនេះ ខ្ញុំបងប្រុសដែលរត់កង់ 3 ជំរាបសួរបងបាទ បាទ អរគុណបង បងស្គាល់អាស៊ានទេ អាស៊ានន័យថាបង ខ្ញុំអត់ស្គាល់បានជាស្គាល់ច្បាស់លាស់ ទេ ប៉ុន្តែគ្រាន់តែថាឮថាអាស៊ានហ្នឹង គឺតំណាងឲ្យប្រទេសជិតខាងយើងចំនួនដូចជា 10 ប្រទេសតែប៉ុណ្ណឹងទេ តែបើថារឿងឲ្យច្បាស់ថាព័ត៌មាននឹងអាស៊ាននឹងជារបៀបម៉េចខ្ញុំអត់សូវបានច្បាស់ដែរ គាត់ថាអាស៊ានមិនហើយជាមាន 4-10 ប្រទេសទៅពី12ប្រទេសអីហ្នឹង ដឹងពីប្រយោជន៍របស់អាស៊ានទេបង អត់បានដឹងដែរបង ដោយសារខ្ញុំអត់សូវបានស្ដាប់នៅព័ត៌មានអាស៊ានហ្នឹងទេ បាទ អរគុណណាស់ អរគុណណាស់បង អរគុណច្រើនបង ស្គាល់បង អាស៊ានជាអីយើ អាស៊ានជាសមាគមជាតិអាស៊ីអាគ្នេយ៍ ហើយមាន 10 ប្រទេសចូលរួម អាស៊ាន វាជួយឲ្យប្រទេសយើងដូច មានតែតំណងល្អជាមួយនឹងប្រទេសខាងគឺជាខាងសេដ្ឋកិច្ចអាស៊ានហើយស្គាល់ពីអាស៊ានហ្នឹងអាស៊ានស្គាល់អាស៊ានហ្នឹងអីគេពួកបរទេសដែលពួកអាស៊ានហ្នឹងអ្ហាចឹងខ្ញុំស្គាល់អាស៊ានជាអីអាស៊ានគឺជាសមាគមសមាជិកប្រទេសទាំង10រួមបញ្ចូលគ្នារួមទាំងប្រទេសកូនពៅប្រទេស តែគេញ៉ាំទេតែទីមកអ្ហាអូខេអូខេសមាជិកអាស៊ានមានដូចជាប្រទេសកម្ពុជាឡាវថៃមីយ៉ាន់ម៉ាសិង្ហបុរីឥណ្ឌូនេស៊ីម៉ាឡេស៊ីហើយនិង3-4ប្រទេសទៀតចាស្គាល់បងអាស៊ានគឺជាអង្គការអង្គការអង្គការសហប្រជាជាតិមានប្រទេស10ចូលរួម ថ្ងៃអនាគតនឹងចង់ទៅធ្វើការឬក៏ទៅសិក្សានៅប្រទេសសមាជិកអាស៊ានមានដែរបងប៉ុន្តែដូចអត់សូវចង់ចាដូចថាតែអត់ចង់ឲ្យទៅឆ្ងាយពីគាត់សម្រាប់ខ្ញុំខ្ញុំស្គាល់ខ្លះៗតកតងនឹងអាស៊ានតែខ្ញុំអត់ស៊ីជម្រៅទេដោយសារតាកម្មវិធីអាស៊ានបើតាមខ្ញុំយល់គឺជាការចូលរួមបង្កើតនៅអាស៊ានហ្នឹងដោយមានប្រទេសជាច្រើនចូលគ្នា សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬហៅថាអាស៊ានត្រូវបានបង្កើតឡើងនៅថ្ងៃទី 8 ខែសីហាឆ្នាំ 1967 នៅទីក្រុងបាងកកប្រទេសថៃដោយប្រទេសបេដាស្ថាបនិករបស់អាស៊ានទាំង 5 បានចុះហត្ថលេខាលើសេចក្តីប្រកាសទីក្រុងបាងកករួមមានប្រទេសឥណ្ឌូនេស៊ីប្រទេសម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីនិងប្រទេសថៃ ក្រោយមកបណ្ដាប្រទេសទាំងអស់នៅតំបន់អាស៊ីអាគ្នេយ៍បានរួបរួមគ្នាជាអាស៊ាន ក្នុងនោះមានប្រទេសប្រ៊ុយណេ ចូលជាសមាជិកនៅក្នុងឆ្នាំ 1984 ហើយនៅរវាងឆ្នាំ 1995 រហូតដល់ឆ្នាំ 1999 មានកម្ពុជានិងប្រទេសជិតខាងផ្សេងទៀតចូលជាសមាជិកអាស៊ាន មានឡាវមីយ៉ាន់ម៉ានិងវៀតណាម ហើយប្រទេសទាំង 10 នៃប្រជាជាតិអាស៊ីអាគ្នេយ៍នេះក៏បានក្លាយជាសមាជិកគ្រួសារតែមួយ ការធ្វើការនៅក្នុងប្រទេសបណ្ដាសមាជិកអាស៊ានមិនមែនខ្ញុំប៉ះចង់ធ្វើការនៅប្រទេសខាងក្រៅទីមួយខ្ញុំគិតទៅលើការអភិវឌ្ឍនៃផ្នែកបច្ចេកវិទ្យានៅក្នុងប្រទេសអាស៊ានគឺគេដើរទៅមុខយើងមួយជំហានអញ្ចឹងទៅខ្ញុំចូលចិត្តខាងផ្នែក Advanced Technology អញ្ចឹងទៅក៏ខ្ញុំមើលឃើញឱកាសនៅក្នុងការសិក្សាក៏ដូចជាអភិវឌ្ឍខ្លួនឯងខាងផ្នែកเทคโนโลยีហ្នឹងនៅប្រទេសខាងក្រៅច្រើនជាងឱកាសនៅក្នុងប្រទេសកម្ពុជានៅក្នុងដំណើរការនៃ សមរណកម្មសហគមន៍សេដ្ឋកិច្ចអាស៊ានក៏ដូចជាសកលភាវូបនីយកម្មការចល័តទីពីកន្លែងមួយទៅកន្លែងមួយរបស់កម្លាំងពលកម្មគឺជារឿងធម្មតាហើយជាកើតក្រមដែលមិនអាចគេចផុតទេប៉ុន្តែរឿងនេះវាមិនមែនតែសុទ្ធតែជារឿងប្រឈមទេគឺវាក៏ជាកលាវត្តកលានុវត្តភាពហើយក៏ជាឱកាសសម្រាប់ប្រជាពលរដ្ឋក៏ដូចជាពលករបស់យើងក្នុងការដែលគាត់ទទួលបានឱកាសការងារថ្មីដែលមាន
prak chom do chran chieng hai dae mien chomnei khuoh chieng ka ngie chas dae kot kapung phoe nih keu chea athabayoy nei ka chalat bamlas ti nei kamlang polakam hai chea krob khan sakpamaka chneah chneah rovieng prateh dae khu robos chmuoy nih ba kho payoy dae nyom meur khoeng mun ke na keu jeung thoe damna tae khong prateh asean nung at thoe ka visa អានឹងវាស្រួលមួយយើងចំណេញលុយចំណេញលុយចំណេញពេលពីមុនយើងត្រូវការ apply ទៅ visa យើងត្រូវអស់លុយហើយអស់ពេលវេលាទៀតជួនកាលត្រូវការអ្នកអត់ការទៀតឥឡូវយើងចង់ទៅប្រទេសអាស៊ានយើងទិញសំបុត្រយន្តហោះកាន់ passport មួយប្រុចទៅបាន